ប្រយ័ត្នណាបងអំសុំតាមបំណងរបស់បងបងស៊ីដែរបងបងចង់ឲ្យប្អូនស្រីបងមិនចង់បានគុណអីពីអូនទេអូនឈ្មោះអីចាសូឡាសូឡាបងតែសៃសម្បត្តិមួយឲ្យណៃទៅជួបម៉ាក់បងThank you.
យាយបាទយាយបាទជួយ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 ខ្ញុំផងណាហើយជួយស្អីនាំគ្នាចាញ់ណាប្តីប្រពន្ធគេមិនឆ្លោះគ្នាពេញខ្នល់អញ្ចឹងទេទេខ្ញុំមកស្គាល់គាត់ទេជួយខ្ញុំផងជួយមកប្តីប្រពន្ធគ្នាទេមកឆាប់ទៅផ្ទះវិញប្រយ័ត្នឈឺខ្លួនណាជួយខ្ញុំផងខ្ញុំមកស្គាល់គេទេយើមិនស្គាល់ទេយើងការនាងអស់លុយមកសន្ធឹកហ៎ឲ្យកោប្រមាណហើយចង់បានប្រមាណអើជៀនពេជ្របើចង់បាននាងឲ្យជៀននឹងដៃនឹងមកចង់បានជៀនអត់អត់បញ្ហាយកទៅបើកុំឲ្យគេអញ្ចឹងយកណាយកទៅអូទៅទៅមិនពោឲ្យគេអញ្ចឹងហើយចុះវាស្អីទៀនហើយនាងចង់បានអីដែររៃដារស៊ីយប់សតស្រីមិនស្រួលជាតិនេះធ្វើបន់បានជាមួយស្រីធន់នឹងតែលើអស់លុយហើយចាំស្អែកអូនៅសំតែងនេះដែរញ៉ោណាស្រីរស៊ីប៉ាន់យកមួយប៉ាន់ហើយគេអានណាស់ណាអើយកទៅកុំឲ្យសយនាងយកទៅស្រីដាវអស៊ីយប់ទៅតែស្រីមិនរួចថាអស់អន់លុយទៀតគ្នាម្ដាយនេះឈប់ហើយណាគ្នានៅយូរមិនបានទេបញ្ញាមិននេះរដីដល់ម៉ោងហើយខ្លាចប៉ាម៉ាក់គាត់ដឹងលេងតាន់បានប៉ុន្មានផងយូរតិចទៅសួយមែនមងអង្បៃមេសំស៊ីអស់ហើយនគរបាលមកហើយបាទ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 ញ៉ាំតោះលឿនជួយបងផងបងមានការអីជួយបងយកបន្តិចចុះគេតាមចាស់បងឆាប់ឡើងបងវ៉ាបងអត់មានលុយផងគេទេតែកណោះសំទោសនាងជាម្ចាស់ផ្ទះចាមានឃើញស្រីម្នាក់រត់ចូលមកតាមនេះដែរទេចាអត់មានទេចូលអ្នកណានៅក្រោយបងស្រីខ្ញុំគាត់កំពុងងូតទឹកខ្ញុំសូមចូលឆែកឆេរបន្តិចបានទេចាអញ្ជើញអូទឹកប្រកែកណាស់មកដល់មិនទេអោះអឺសំទោសអរគុណណាខ្ញុំសូមលាសិនណាចាំជេនឹងក្រោយអត់មានឃើញអីទេតោះនេះកបបបងបងចេញទៅវិញចុះបងអរគុណអូនហើយ
បងសល់តែប៉ុណ្ណឹងទេបងអូនជាការដឹងគុណណាទេបងកុំធ្វើអញ្ចឹងអូនយកតែមកកុំតែអូនបងតែគេបដាឡើងឡានដូចមិនបងមិនខានបងលេខល្បាយមែនទេរូបរាងបងសំជាអ្នករស់នៅក្នុងត្រកោថ្លៃថ្នូរមិនសំបងប្រព្រឹត្តល្បាយសោះបងលេងបំបត្តិការអប់ស្តុកបាត់បីឲ្យសុបាយសុបាយដូចជាមិញហ្នឹងណាហើយខ្ញុំលេសបងធ្ងោថាសល់តែប៉ុណ្្នឹងទេបងចាញ់អត់ច្រើនណាបងស្ដាយទេប្រដងចាញ់ចានជាងនេះផងគ្មានអីគួរស្ដាយទេតែខ្ញុំស្ដាយណាព្រោះខ្ញុំក្រអញ្ចឹងបងឲ្យមិនកំមិនយកណាលើក្រោយបងឲ្យទៀតណាអត់យកតែខ្ញុំមិនចង់បានទេព្រោះផ្ទះខ្ញុំមិនមែនសម្រាប់លក្ខមនុស្សលេងល្បែងដើម្បីយកកម្រៃទេថ្ងៃនេះខ្ញុំជួយបងម្ដងថ្ងៃក្រោយខ្ញុំឈប់រវល់ហើយបងចេញទៅវិញទៅអូនមានស្បែកជើងសាលទេអាបងខ្ចីមួយថ្ងៃមកខ្ញុំមានតែមួយសម្រាប់នេះបន្តិចទៀតខ្ញុំយកបាយទៅឲ្យម្ដាយខ្ញុំដឹកឯមន្ទីរពេទ្យអូនទិញថ្មីទៅបងឲ្យលុយអូនហើយអាចាស់នឹងមកបងបងចាស់ចាស់អញ្ចឹងមិនបាច់ទិញថ្មីទេអរគុណអូនកន្លែងបងលក់នៅសុទ្ធស្ថានភ្នំខៀវនេះអាស័យដ្ឋានរបស់បងថ្ងៃណាអូនមានការត្រូវពឹងពាក់បងទៅរកបងចាស់បងជួយអូនណាបងលាសិនហើយចាបើឯងមិនថយស្លាប់បានឯងជាកូនប៉ាតែបើឯងមិនថែមគឺប៉ានឹងឯងត្រូវចែកផ្លូវគ្នាដែរស្ដាប់បានទេរត់អ្នកផឹកស្រាជាមនុស្សមានទុក្ខកង្វល់ហើយជួឯងនឹងខ្វល់អីដែរបញ្ហាលុយកាក់គ្មានទេឬមួយឯងខ្វល់ចិត្តនឹងស្រីណាមួយចង់បានប្រពន្ធអីទេលោកប៉ាកូនណៃនឹងមានចង់បានប្រពន្ធទេនឹងចង់ផឹកស្រាមែនទេលោកប៉ាកូនប្របាក់ឆ្លើយណាហ៎នេះរត់ឯណាជាតិពេកឯណាជាតិមើលមកឯសួរទេកូនដូចជាមិនចាំថាបាត់នៅកន្លែងណាអាដូចជាដូចជាស្អីមើលដូចជាស្អីដោះឲ្យអ្នកណាអឺបាទអត់មានឲ្យអ្នកណាទេប្រហែលជាជ្រូកបាត់អត់ទូឲ្យកូនផងអត់ទូអត់ទូនិយាយពាក្យនឹងប្រមាណដងហើយហ៎ណាស់ហើយប៉ាវាកូននៅក្មេងតែងតែមានការឆ្លាត់ឆ្លួយខ្លះហើយ26ក្បែល3ហើយទៅថាក្មេងទៀតអីបើទល់លហាដូចខ្ញុំមិនថាចាស់អីនេះបានចំបណ្ដោយឲ្យការកាប់ក្រុមហ៊ុនយ៉ាងមិនដឹងកើតទៅបើយកស្រាដឹកមុខយ៉ាងនេះខ្ញុំប្រាប់មកហើយណាបើមិនចោលស្រាទីថ្ងៃណាមួយមានរឿងប៉ះពាល់ដល់កិត្តិយសរបស់ខ្ញុំខ្ញុំទៅកាត់កាលចោលភ្លាមហាកាត់កាលកូនចោលនឹងហើយកូនណាក៏ដោយតែបណ្ដៅមិនបាត់កាត់ចោលគេថាកាត់ទឹកមិនដាច់កាត់សាច់មិនបានតែសាច់ខ្ញុំភ័យណាស់ដបៅតរណាកាត់ចោលទាំងនឹងមិនឲ្យរៀលដល់ទេThank you.
ស់ហើយចាណែបងចាហាអូនមានការអីខ្ញុំចង់មកណៃជាមួយបងហាចាប់តែអូនម្ដាយអូនគាត់ស្លាប់10ថ្ងៃហើយចំពាក់ប្រាក់គេខ្ញុំលោកតាមខ្ញុំហើយនៅតែសងគេមិនគ្រប់ទៀតព្រោះគេគិតការប្រាក់ថ្លៃពេកឥឡូវមកចាប់ផ្ទះបង្ខំឲ្យខ្ញុំទៅនៅជាមួយគេគាត់មានរបររកស៊ីមិនល្អទេជួយលាក់ខ្ញុំផងបានទេបងម្ដាយអូនជាពាក់គេប្រមាណចាតាមខ្ញុំដឹងតែ30,000ទេតែម្ចាស់គេថាដល់តែ120,000តាមខ្ញុំគេកាត់ឲ្យតែ20,000បើអូនមានបំណងលាក់ខ្លួនអូននៃទីនេះមិនបានទេហើយនៅផ្ទះបងវិញចាបងធានាជួយលាក់អូនណាអរគុណបងណាគុណនេះខ្ញុំនឹងចងចាំអស់មួយជីវិតបងមិនចង់បានគុណអីពីអូនទេអូនឈ្មោះអីចាសូឡាសូឡាបងទៅសៃសម្បត្តិមួយឲ្យណៃទៅជួបម៉ាក់បងអូនអាចទៅផ្ទះបងមុនទៅតោះតែល្ងាចបានបងទៅអឺតម្រាន់ដល់ហាងអស់មនុស្សណាចាផ្ទះនេះហើយជីធំមានឆ្កែការទៀតផងខ្ញុំជឿមកដល់ហើយពួកចំនាងមិនមានការអីដែរអូគឺនាងនឹងថានាងមកមានការអីដែរចាផ្ទះលោករសាមែនទេបងមកមកបាទអូនេះចាំមកផ្លែតសិនណាខ្ញុំមកវិញចាចាក្លាហានផងទៅប្រាប់ស្រីរលុយនឹងថាມັນបាញ់មកសុំលុយដល់ផ្ទះទេនេះយក200ដ ਾਇ ទៅចានាងលោកប្រុសខ្ញុំប្រាប់ថាឲ្យនាងចាញ់ទៅក៏មកសុំលុយដល់ផ្ទះអញ្ចឹងហើយល្មមឈប់រកស៊ីអាឡបមស្រួលនឹងទៅហត់ណាស់ខ្ញុំមិនមកសុំទៀនទេបានអ្នកឲ្យទៀនជាជនប្រមាថខ្វះពិចារណាញៀនខ្ញុំសឹកចិត្តអត់ទៅហាមស្លាប់មិនទទួលទេហើយចុះអញ្ចឹងមកទីនេះធ្វើអីលោកប្រុសនាងមិនយកទេនាងថាលុយប្រមាថម្ចាស់ប្រមាថខ្លាចស្វឹងតាមលុយហ៊ានថាខ្ញុំជាមនុស្សប្រមាថផងស្រីមិនស្រួលនឹងអីក៏សំដីខែងម៉េចស្រីមិនទៅមិនស្រួលអួយស្រីមិនទៅស្រួលមិនយល់កូនមកវិញហើយហ៎បានម៉ាក់ម៉ាក់ខែក្រោយនេះដល់ឆ្នាំហើយកូនចង់សុំម៉ាក់បើកពិធីជប់លៀងមួយដើម្បីជាការលើកទឹកចិត្តដល់បុគ្គលិកក្រុមហ៊ុនយើងធ្វើអីធ្វើទៅឲ្យតែយល់ថាចំណេញដល់ក្រុមហ៊ុនម៉ាក់សុំតែម្យ៉ាងទេកុំឲ្យតែកូនឆ្លៀតពេលដើម្បីផឹកស្រាណាជប់លៀងគ្មានស្រាដោយសូរិយាគ្មានរស្មីអញ្ចឹងភ្ញៀវគេរីគុណស្លាប់ហើយតែកូនផឹកជ្រុលម៉ាក់ខ្លាចតែភៀវគេដៀលថាក
កូនជាមនុស្សប្រមាថចាំអសាឡាកុំអីកុំខ្លាចអីបានជិះពីបងប្រុសបងវិញអាចារ្យសុំខ្មាស់ម៉ាស់នារដីម៉ាក់ជំរាបសួរអ្នកមីងចាស់លើកដៃថ្វាយព្រះម៉ាក់ខ្ញុំនាំមិត្តម្នាក់ម្នាក់ផ្ទះយើងនារដីអូននឹងថានាងជាស្រីប្រភេទណាទេហើយអូនឯងមានមិត្តស្រីរបៀបហ្នឹងខ្ញុំមិនមែនជាកូនក្មេងទេខ្ញុំស្គាល់មនុស្សដែរឬមួយក៏បងសង្កត់លើសំលៀកបំពាក់បងមិននិយាយពីមានក្រទេតែមិនអូនជាស្រីមិនល្អអូនកុំធ្វើអ្វីសាច់ទៅចិត្តពេកណាឯងធ្លាប់ស្គាល់នាងហ៎នារតបាទខ្ញុំស្គាល់ច្បាស់ណាស់ម៉ាក់អ្នកបងក៏មកមានរឿងខ្ញុំលៀតទៅវិញហើយឆាប់សិនសូឡាបងឯងច្រឡំហើយសូឡាជាស្រីល្អទេម៉ាក់ម៉ាក់ជាកូនចាស់កូនមិននាំសាយផ្ដៃផ្ដាំនៅផ្ទះទេម៉ាក់ជួយនាងនៅផ្ទះយើងផងម៉ាក់ជឿកូនម្ដងចុះអរគុណម៉ាក់ម៉ាក់សាឡាម៉ាក់ម៉ាក់មិនគេធ្វើអញ្ចឹងមើលតែនាងដូចជាស្លូតបូតទេឲ្យនាងនៅសិនចុះសាឡាឈប់ប៉ះខាយនឹងតែណែយកខាយនេះពាក់តែអរគុណបងណាត្រៃចេះធ្វើខ្លួនកំអាយាយានាំតែគេមើងាយណាជាពិសេសគឺបងរតត្មងខ្ញុំជឿថាគ្មានប្រុសណាដែលទុកចិត្តមិនមើលស្រីរូបស្អាតទេអញ្ចឹងមានតែគាត់ចូលចិត្តស្រីរូបស្អាតថាម៉េចនាងខ្លាសង្គមណ៎ណាប្រាប់នាងថាខ្ញុំចូលចិត្តស្រីរូបស្អាតប្រយ័ត្នណាមុននឹងនិយាយត្រូវកន្លោះណាត់ឲ្យបាន100ជុំសិនមិនដឹងជាស្អីទេបងរត់នេះចូលចិត្តតែសំរឿងជាមួយសូឡាតើបងធ្វើនេះមានន័យថាម៉េចបាននិយាយថាចង់លុតដំនាងនេះកុំឲ្យមើងងាយចិត្តបងប្រះចាក់ការពិតមានតែបងឯងទេដែលហាមាត់ដៀលគេហើយមើងងាយគេនោះធម្មតាទេមកជ្រកកោនជាមួយគេកុំចង់ថ្លៃធ្នូនោះរត់ថាសំណាងឲ្យដែលមិននៅផ្ទះប៉ះប្រុសដូចជាយើងមិនចូលចិត្តស្រីនោះបើក្រៅពីយើងវិញហ៎នាងនឹងបានទទួលមេរៀនបាត់ទៅហើយបងឯងនេះទៅវិញទៅមកធ្វើអីបន្ទប់ស្រីស្រីអញ្ចឹងអឺសូឡាបងខ្ញុំតែប៉ុណ្្នឹងទ្រាំតិចតែដើម្បីជាផុតពីពួកមិនល្អទាំងអស់នោះអេសូនីហើយឈរធ្វើអីឡើងមកកុំចុះតើនារ៉ាន់នាងមិញជាណាណាអូខ្លាញ់ញីសង្គមហ្នឹងឯងនារដីរើសយកមកជួយធ្វើកិច្ចការផ្ទះណានាងនឹងមិនល្អទេគ្នាមិនចូលចិត្តតតែសោះអូនយប់នេះយើងគិតទៅកន្លែងចាស់អូស្រាគេកំងមកថ្មីថ្មីត្មងហើយល្បីថាឆ្ងាញ់ណាយើងលេងឲ្យអស់ដៃម្ដងយប់នេះប៉ាគ្នាតាំងតែងណាលេងយ៉ាងម៉េចក៏មកហួសម៉ោង9ណាអីយ៉ាឥឡូវនេះមានពេលម៉ោងផងនឹងបែបមានអ្នកណារាយការទៅដឹងនិយាយអញ្ចឹងនាងមិញឈ្មោះអីរូបសម្បត្តិក៏គួសមគ្នាដូចជាជីអីក៏ចាំបារម្ភនឹងនាងនោះខ្លាំងម្ល៉េះឈ្មោះខ្លាញីសង្គមចូលចិត្តលោមមើលប្រុសប្រុសណាណែយប់នេះណាចាំគ្នាម៉ោង6នារ៉ាត
កូនលបមលះបងស្រាចោលហើយម៉ាក់ដឹងពីដំណើររបស់កូនកូនត្រូវឈប់តាក់ទងនឹងសនីទៀតវានាំកូនចុះរណ្ដៅទេឯងលែងផោម៉ាក់បានទៀតហើយព្រមមាននារីការជូនម៉ាក់មែនទេត្រូវហើយគឺខ្លាញីនៅលើផ្ទះហ្នឹងជាអ្នករាយការឯងហៅនរណាថាខ្លាញីកុំប្រើពាក្យអីធ្ងន់ដល់ម្លឹងពេកម៉ាក់តែកូនបានសន្យាជាមួយគេជ្រុលទៅហើយសន្យាជាមួយនឹងមនុស្សប្រមឹកហ្នឹងហ៎គ្មានអ្នកណារាប់ថាបានការទេផ្លាក់ក្អាយចេញយប់នេះគ្មានទៅណាទេម៉ាក់ទៅបងរ៉ាត់បងឯងដល់ជាតប់សេចរឿងអីហ៎ឬមួយអង្គុយនឹករឿងសម្រាប់ឆ្លុះនឹងសូឡាទេដឹងត្រូវហើយកំពុងតែរត់នឹកចង់កំចាត់ខ្លាញីនឹងចេញពីផ្ទះងាយតាមកចង់កំចាត់សូឡាចេញឲ្យនាង12ម៉ឺនទៅនាងចេញភ្លាមមិនចាំបាច់ឲ្យលុយព្រោះម្ដាយសូឡាជាពាក់ប្រាក់គេពេលគាត់ស្លាប់ទៅបំណុលនេះត្រូវធ្លាក់លើសូឡា12ម៉ឺនតាបងរត់មានតែច្រើនអីប្រាក់អាចទិញអ្វីអ្វីបានទាំងអស់ណាលោកប្រាក់ចូលមកធ្វើស្អីនេះប្រាក់12ម៉ឺនរៀលយាងឲ្យនាងហើយសុំឲ្យនាងចុះចេញពីផ្ទះនេះខ្ញុំមិនទទួលទេក្រែងនាងត្រូវការប្រាក់សងគេឥឡូវបានគ្រប់ហើយត្រូវតែចេញពីទីនេះថែម10000ទៀតជាសគុណឲ្យនាងប្រឹងរាយការណ៍ប្រាប់ប៉ាម៉ាក់យើងបានច្បាស់លាស់ល្អនោះលោកទុកប្រាក់នេះវិញចុះខ្ញុំមិនទទួលប្រាក់ពីគេដោយមិនបានផ្ដល់ផលប្រយោជន៍ដល់គេវិញនោះទេលោកកំភៃខ្ញុំនឹងចេញពីទីនេះតែខ្ញុំស្ដាយស្ដាយអីយើងមិនចង់បានផលអីពីនាងទេចាស់ស្ដាយព្រោះមិនទាន់បានសងគុណលោកយើងដូចជាមិនបានធ្វើគុណអីជាមួយនាងផងនិយាយប្រាប់លោកក៏គ្មានបានកាយដែរចិត្តនេះខ្ញុំជំពាក់គុណលោកតែម្ដងបានហើយមិនឲ្យលោកមានគុណជាលើកទី2លើខ្ញុំទៀតទេនិយាយតែពីគុណយើងមិនឲ្យដាក់ទានឲ្យណាម្ដងទេតែមានម្ដងនោះពេលយើងស្រវឹងចុះពេលនេះលោកស្រវឹងដែរបានជាខំដាក់ទានឲ្យខ្ញុំខ្ញុំធ្លាប់ជម្រាបលោកហើយតាខ្ញុំសួរអត់ដង្ហើមស្លាប់មិនទទួលប្រាក់ពីជនប្រមឹកនោះទេចាហើយយើងថាមនុស្សប្រមឹកផងឆាប់ចុះចេញពីផ្ទះនេះភ្លាមត្រូវតែចេញតែប្រាក់នេះត្រូវតែលាក់ឲ្យចិត្តកុំឲ្យប៉ាម៉ាក់យើងដឹងប្រយ័ត្នណាយ៉ាស្រឡាញ់ប្រាក់ណានេះរត់ទិញភៀបបរិសុទ្ធរបស់នាងមែនទេអំស្រីចូលច្រឡំហើយណែស្រីល្អភ្នែកយើងមិនខ្វះទេនេះរត់ទៅចេញពីទីនេះសំលៀកបំពាក់នាងពេលនេះយ៉ាងម៉េចបើភ្នែកខ្ញុំច្រឡំតើប្រាក់នេះនាងបានពីណាមកនេះជាមុខរបររបស់នាងមែនទេណែអូពីរឿងអីមកវាកំពុងតែសួរចម្លើយរឿងប្រាក់បងមកដល់ក៏ល្អដែរបងឃើញទេនាងនេះខោជាមួយនឹងនារត់
ងមិនឃើញនាងរត់ឲ្យប្រាក់វាទេបងឯងធ្វើបាននាងមែនទេអញ្ចឹងបងឯងឲ្យប្រាក់នាងនិយាយមកនាងរត់យកប្រាក់នេះទិញខ្លួនប្រាក់នាងមែនទេអត់ទេម៉ាក់ខ្ញុំអត់ដឹងអីទេអញ្ចឹងមុននេះកូនឯងចូលក្នុងបន្ទប់នេះធ្វើអីម៉ាក់ច្រឡំទេដឹងខ្ញុំឯណាទៅរវីរវល់ជាមួយនឹងស្រីធុននឹងនោះអើប៉ាក់កំពុងឆ្លងរឿងប្រាក់ហ្នឹងឯងខ្ញុំស្មានតែឆ្លងរឿងអីប្រាក់នេះខ្ញុំផ្ញើសូឡានតាផ្ញើតាំងពីម្សិលហេតុអីក៏យកប្រាក់មកផ្ញើនឹងនាងទៅវិញប្រាក់លក់ថ្នាំខ្ញុំគិតថាស្អែកនេះសំគិតវិជ័យជាមួយម៉ាក់ហើយម្យ៉ាងទៀតខ្ញុំចង់ពិសោធន៍ចិត្តសូឡាផងចុះម៉ាក់សួរមុននេះមិនក៏មិននិយាយធ្វើម៉េចហ៊ានជម្រាបម៉ាក់បើកូនប្រាប់ថាកុំឲ្យនរណាដឹងណែសូឡាជម្រាបម៉ាក់ទេថាប្រាក់នេះខ្ញុំផ្ញើឯងណាដើម្បីបញ្ជាក់ភាពស្មោះត្រង់ជាមួយអ្នកបងតែមានគុណលើខ្ញុំខ្ញុំសុខចិត្តរងពាក្យដំណាលការស្គាមស្កាត់នេះបញ្ជាក់ថាខ្ញុំជាស្រីប្រភេទណាតែអាចលុបចោលពាក្យស្រីមិនស្រួលបានទេប៉ាកុំតែយកលុយដឹងមកតាន់កុំអីវាយកទៅជាមួយស្រាប់ម៉ាក់សូឡាគ្មានកំណត់ដោយម៉ាក់ចោតនាងទេនាងចាញ់ពីទីនេះព្រោះទ្រាំរស់មិនបានម៉ាក់ស្មានថាកូនប្រុសម៉ាក់ល្អណាស់តែសូឡាបាច់ជួបជាប៉ែកនោះបិទជាអស់យកទៅធ្វើស្រីខូចទៀតហើយកុំតែខ្វល់នឹងគេកាយប្រុងខូចយើងអស់ទៀងយ៉ាងណាក៏មិនតាមយើងដែរអើបងរីករាយតែសូឡាចុះចាញ់តាមបញ្ជាបងហើយមិននឹកស្មានថាបងប្រុសរបស់ខ្ញុំជាអ្នកកសាងស្រីស្រីឲ្យខ្លាចទៅជាស្រីមិនស្រួលសោះតែណាតែពាក្យដែលបងថាស្អប់ណាស់ស្រីប្រភេទនេះនាងខំកិច្ចពិភពជ្រាំតែបងបាយជាជំរុញនាងឲ្យដាច់តរកតាមបីបងឈ្នះមែនទេឥឡូវបងឈ្នះហើយឈុំនិយាយនេះរដីអត់ទូនេះមានស្គាល់មីងម្នាក់ឈ្មោះម៉ារីទេឡរ៉ាគាត់មានការអីគាត់មានកូនស្រីម្នាក់ឈ្មោះសូឡាម្ដាយខ្ញុំត្រូវជាបងរបស់គាត់ម្ដាយលោកឈ្មោះម៉ាណិតមែនទេអឺមិនគនាងស្គាល់ខ្ញុំជាកូនស្រីអ្នកម៉ាក់ម៉ារីណានាងជាសូឡាមែនទេចាអូបងស្រីបងគឺស៊ីដែនណាបងដែនសូឡាបងដែនអំស្រីសុខសប្បាយទេម៉ាក់ស្លាប់តាំងពីឆ្នាំ78ម្លេះសពថ្ងៃអូនរស់នៅជាមួយអ្នកណាគេជាងកុំនិយាយគ្នានៅទីនេះយូរពេកផ្ទះបងនៃណាខ្ញុំទៅនៅជាមួយបងផងបានទេបងនៃថាអ្នកមីងគាត់ស្លាប់ហើយបងរកខ្ញុំមានការអីនៅទីនេះមានស្រីម្នាក់ឈ្មោះសូឡាទេសូឡាសូឡាម្ដាយឈ្មោះម៉ារីនោះមែនទេអូអត់ទេខ្ញុំមិនស្គាល់ម្ដាយនាងទេនាងនោះរៀងស្ដាងសម្បល់សណៃបាយសម្ដីមួយមួយណាតែនាងនោះទៅចាំខ្ញុំយករូបថតមកជូនបងមើលបាទអ
ាងនេះមែនទេបងនាងនឹងហើយឥឡូវនាងនៅឯណាខ្ញុំកំពុងតែដើររោដែរតាជិះពាក់ខ្ញុំ120,000ឲ្យតែឃើញខ្ញុំនឹងនាំនាងមកទីនេះបងរកគេធ្វើអីដែរអូក្មេងផ្ទះខ្ញុំរត់ពីផ្ទះអត់មានដំណឹងបងកំភៃខ្ញុំឲ្យគេដើររោបើឃើញខ្ញុំនឹងទុកជូនបងតែសុំគិតសហួយខ្លះហើយប្រហែលទេជិះពាក់ខ្ញុំ120,000រួចស្រាប់តែរត់បាត់ថែមសហួយដើររោ80,000ទៀតសរុបទាំងអងណែ200,000ហើយអីក៏ច្រើនម្ល៉េះខ្ញុំជូនបងផ្ដាច់ណាបើទៅនៅបំរើភ្ញៀវខ្ញុំចំណេញជាងនេះទៅទៀតខ្ញុំចេញ200,000នេះជួសនាងដូច្នេះសូឡាត្រូវរួចពីចម្ពាក់នាងហាមិនឲ្យប៉ះពាល់នាងជាដាច់ខាតត្រូវធ្វើកិច្ចសន្យាជាមួយខ្ញុំណែកំភៃឲ្យតែបានលុយខ្ញុំធ្វើជូនភ្លាមត្រូវគោរពពាក្យសន្យាណាអូខ្ញុំមិនបោកប្រាស់បងទេអូនសងំនៅតែផ្ទះខ្លាចគេខ្លាំងម្ល៉េះបងកំពុងតែចង់រើមុខអ្នកដែលចងការប្រាក់ហត់ឈាមរបៀបជាមីងម្នាក់ស្អីគេនោះខ្ញុំមិនឲ្យបងយកបនស័កបងតែដល់បំណងខ្ញុំទីបងមានសិទ្ធចាប់មេបនចិញ្ចឹមស្រីលួយលាក់អូនដឹងទេពួកនេះដើរបញ្ចុះបញ្ចូលគម្រាមកំហែងកូនក្មុំគេដោយជ្រុះអូនជាដើមភារកិច្ចបងផ្សេងរឿងប្រាក់បំណុលខ្ញុំផ្សឹងការមកខ្ចីប្រាក់គេគាត់មិនបានយកបនស័កបងទៅខ្ចីណាណាយឈប់ព្រួយទៅរឿងបំណុលរបស់អូនបងនឹងរំលែកសងជួអូនបងណែសូឡាឥឡូវមានសំណាងណាស់មែនទេលោកប្រុសនោះយកក្មួយទៅនៅជាមួយវិញហើយហ៎ចង់និយាយពីអ្នកណាយីមិនក៏ធ្វើមីងមាំងអញ្ចឹងលោកប្រុសនិរន្តចេញលុយឲ្យមីង200,000ណាដើម្បីកុំឲ្យមីងតាមរកឯងទៀតក្មួយទៅនៅជាមួយគេសុខសប្បាយទេហ៎ណាហើយមីងលាសិនឯណាគេគិតឃើញយ៉ាងម៉េចបានជាហ៊ានចំណាយប្រាក់ច្រើនម្ល៉េះសម្រាប់ខ្ញុំខ្ញុំអត់សមឲ្យគេជួយសោះហេតុអីក៏គេនៅតាមចងកម្មពីឲ្យខ្ញុំជំពាក់គុណគេទីសូឡាសូឡានេះប្រាក់បងដេញតុងទីលមួយក្បាលបាន100,000រៀលណែចាំបងលក់ចិញ្ចៀនមួយវងទៀតរួយអូននឹងរួយពីបំណងរបស់គេហើយអូនហេតុអីបានជាអូនយំអញ្ចឹងពីថ្ងៃនេះទៅអូនគ្មានជំពាក់អ្នកណាទៀតទេលែងសងំនៅផ្ទះទៀតទៅអូនត្រូវតែដើរលេងជាមួយបងជារៀងរាល់ថ្ងៃអូនដូចជាធ្វើបាបខ្លួនណាគេចាញ់សងចំនួនអូនអស់ហើយហ៎អ្នកណាស្រីឬប្រុសអូនត្រូវតែបវលប្រាក់នេះសងទៅគេវិញទៅចាគឺលីដាជាមិត្តកំសត់កំរនឹងខ្ញុំបងស្មានតែជាមិត្តប្រុសរបស់អូនកុំគិតច្រើនអីត្រៀមចំខ្លួនទៅចាញ់ទៅដើរលេងជាមួយបងណាHmm.
ឈប់នៅទីនេះបន្តិចសិនសូឡាអូនមើលស្អីហ្នឹងចាអត់អីទេតោះយើងទៅខាងនោះវិញគេប្រកាសជាដេកថាខ្ញុំជាស្រីមិនស្រួលទៀតហើយនៅតែមិនចោលគណិតមិនល្អមែនបើសិនជាមិនបានជួបបងមិនដឹងជារសាត់ដែរដល់ណាទេតែនេះគឺជាព្រមលិខិតដែលបានកំណត់មកឲ្យយើងបានជួបគ្នាអាសូឡាអ្នកបងនារដីជំរាបសួរបាទអាយសុខសប្បាយទេសូឡាចាសុខទេខ្ញុំនៅជាមួយបងប្រុសខ្ញុំអាបងស៊ីដេតនេះបងនារដីដែលពីមុនខ្ញុំនៅជាមួយណាសួស្ដីអ្នកនាងអាថាទៅក្រោយនេះជាបងខូកំណាត់ខ្ញុំសំជិញសូឡានិងបងប្រុសចូលរួមផងរីករាយណាស់ដែលអ្នកនាងរាប់អានខ្ញុំជំរាបសួរជំរាបសួរប្រងស្រីជួយជាមកតាឯងទេបាទជួយចុះលោកគ្រួយសំលោកជិញតាមខ្ញុំបានជិញសូឡាមិនបានមកផ្ញើចំណងដៃតាមខ្ញុំនឹងផ្ដាំសុំទូននាងផងចាំលោកជិញមកជាតំណាងដៃតាសំជិញអើយលោកជិញទៅម្នាក់នេះដូចជាឃើញដុបសូឡាពីថ្ងៃមុនសំជិញណាមីចាលោកក្មួយមិនក៏មិននាំសូឡាមកផងបាទសូឡាមិនស្រួលខ្លួនឲ្យខ្ញុំមកជំនួសអូចាជិញជិញពួកបាទបាទជិញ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 សบายដែរជិញសบายទាំងអស់គ្នាចាចាជិញនេះណាអញ្ជើញម្នាក់នឹងមកទៅសាកគាត់នឹងលេងអើណាណាអើសុំស្វាគមន៍សុំអញ្ជើញគូកាយជាមួយនឹងខ្ញុំមួយសិនសុំអញ្ជើញសុំអញ្ជើញអញ្ជើញអីលោកមិនគេលេងទឹកក្រូចអញ្ចឹងសុំទោសខ្ញុំអត់ចេះញ៉ាំបាយទេដាក់បាយដូចគេតែទៅវាត្រូវទេកុំកំសាពេកឬខ្លាចខ្លាញ់យីឲ្យផ្ទះនោះរររឿងដូកាយសិនទៅការជិះប្រុសបានមិនចេះបាយទេណាវាដូចជាកំសាណាកុំភ័យស្រីដែលតាក់ងាយអញ្ចឹងមិនចេះប្រចាំទេអត់ញ៉ាំទេញ៉ាំទៅញ៉ាំអ่ะញ៉ាំអីមើលញ៉ាំទៅមានអីពិបាកញ៉ាំទៅនេះញ៉ាំចុះចាញ៉ាំហ៎នេះញ៉ាំទៅខ្ញុំអត់ចេះទេឯងមើលគេជុំវិញខ្លួននឹងមើលហើយតាមតែខ្លាញ់យីអត់ចង្គំរបស់លោកផងថានេះរត់ខ្ញុំនេះវាមិនដែរមកក្បងធ្វើអញ្ចឹងបបងស្វឹងខ្លាំងហើយម៉ាខ្ញុំជូនបងទៅផ្ទះវិញកុំធ្វើអញ្ចឹងខ្មាស់គេហើយក្រោយជួបគ្នាចូលទៀតយកសាធ្វើជាត្រីមុខបើឯងនៅតែប្រមឹកធ្វើឲ្យខូចរបៀបរបបក្នុងផ្ទះទៀតប៉ានឹងកាត់កាចោលនេះប៉ាប្រាប់ជាចុងក្រោយកុំថាប៉ាបណ្ដាត់កូនណាប៉ារូបនេះល្អល្អដល់ហើយគេចេះគូររូបឆ្កែផឹកស្រាវាជិះឡានកាន់ដបស្រាទៀតហើយអក់ស្រាដូចមនុស្សអញ្ចឹងណាប៉ាមិនមែនឆ្កែវាចេះដូចមនុស្សទេគឺមនុស្សវាចេះដូចឆ្កែបងជួយមើលមើលល្អមែនណាឆ្កែអស់នេះវាចេះផឹកស្រាដូចបងដែរខ្ញុំថាឆ្កែចេះដូចមនុស្សតែប៉ាថាមនុស្សចេះដូចឆ្កែអ
ូបខ្ញុំចောင်းអញ្ចឹងណ៎ណាផ្ញើរូបនេះមកអ្នកដែលគេចង់បដៅឯហ្នឹងមើលចុះគេផ្ញើឲ្យនារដីមែនតែក្នុងគោលបំណងគេបដៅឯតែម្ដងគួរដឹងខ្លួនហើយកុំឲ្យអន់ជាងរូបនេះណាសំទោសលោករ៉ាអ្នកណាខ្ញុំមានដំណឹងមួយចង់ប្រាប់នេះដំណឹងអីទៅលោកណែស៊ីដេតត្រូវរបួសឥឡូវសម្រាប់នៅមន្ទីរពេទ្យឯណោះធ្វើមិនទៅអញ្ចឹងបងចាំមិនហើយបងអត់អីទេកុំយំហេតុអីបានជាបងជួបគ្រោះថ្នាក់បែបនេះគ្រោះថ្នាក់កើតឡើងដោយសារចោរកម្មដែលចូលទៅប្លន់ផ្ទះលោករដ្ឋាភិបាលស៊ីដេននាំសហការីទៅជួយកុំអីវាប្លន់ទាំងព្រមចារីកូនកមុំគាត់ទៀតផងម្ចាស់ផ្ទះមានគ្រោះថ្នាក់ទេលោករដ្ឋាភិបាលមានរបួសបន្តិចបន្តួចពេលវាយបន្តជាមួយនឹងពួកចោរឯកូនប្រុសគាត់ទើបមកពីផឹកស្រវឹងត្រូវពួកចោរវាយឡើងត្រមឥឡូវសម្រាប់នៅមន្ទីរពេទ្យនេះដែរលោកនេះរត់ប្ររបួសសូឡាភ័យណាស់មែនទេចាអត់ទេតើពេលណាទៅជួបផឹកស្រាអូបងនេះរត់ដែរលោកប្រុសយ៉ាងម៉េចហើយបងរត់នៅកតុកខាងចុងរបួសគាត់មិនដឹងចាំងណាទេប៉ាពីគាត់ផឹកស្រាស្វឹងពេកពួកចៅវាបាញ់មិនសាយស្អីទេចោលភ្នែកគាត់ពីថ្ងៃនេះទៅផ្ទះខ្ញុំលែងមានសុភមង្គលហើយហើយបងរត់ត្រូវប៉ាកាត់ការលែងរាប់រកទៀតខ្ញុំនឹងម៉ាក់ចិត្តមិនដាច់ដោយប៉ាទេតែមិនហ៊ានជំទាស់នឹងប៉ាប៉ាចិត្តដាច់ណាស់គាត់ហាមខ្ញុំនឹងម៉ាក់មិនឲ្យអាចមើលបងរត់ទៀតណែរបួសលោកស៊ីដេកយ៉ាងម៉េចដែរចាស់មិនអីទេគាត់នៅសម្រាប់ខាងក្នុងជប់នោះមកគំតបានគាត់ស្វាត់ស្វាញកំអីផ្ទះខ្ញុំត្រូវបាត់បង់អ្វីៗគ្រប់យ៉ាងខ្ញុំចង់ទៅមើលលោកប្រុសតែតែអ្នកណានៅកម្ដរគាត់មីងម៉ាត់ដែលម៉ាក់លួចឲ្យទៅជាសម្ងាត់មិនឲ្យប៉ាដឹងសូឡាចង់ទៅមើលគាត់តែចង់បន្ទប់នៅខាងចុងចាំងជើងចុះអ្នកនាងមានជួបសាលាទេចាស់សាលាតែមើលបងនារ៉នលោកកំអន់ចិត្តអីណាជើងអង្គុយអ្នកនាងចាជើងចុះអូផ្នែកខ្ញុំងងឹតប៉ាម៉ាក់នេរដីនៅឯណានេរដីមែនទេនេរដី
ឪពុកកាត់ការផ្លែញញឹតទៀតតើរំពឹងអីចាគឺនាងតូចនិរដីប្អូនលោកផងណានិរដីកុំតាចៅបងភ្នែកបងយ៉ាងម៉េចទៅហើយភ្នែកលោកផងអីទេពេតថាមួយអាទិត្យទៀតស្រ័យកណាត់ចេញអាចមើលឃើញវិញបានហើយនិរដីហេតុអីក៏មិនឃើញប៉ាម៉ាក់មកឬមួយក៏គាត់កាត់កាលបងហើយលោកសេងរវល់ការងារនៅផ្ទះតិចទៀតចេញមកដល់ហើយខ្ញុំសួរនិរដីថាមីងមិនក៏ចេះតែឆ្លើយចំនួនអញ្ចឹងនិរដីនិយាយមួយអួតដើមកអាណិតលោកព្រោះអូនិរដីនៅចិត្តបងណាបងមិនចង់ឲ្យអ្នកណានៅចិត្តបងទេក្រៅពីអូនគ្មានអ្នកណាយល់ដល់ចិត្តបងឡើយសំបីតាម៉ាក់ក៏ទុកបងចោលដូចជាឆ្កែឆ្មាដែរទេនិរតកូនម៉ាក់មិនចោលកូនទេអូម៉ាក់ម៉ាក់មកវិញហើយមែនទេនិរដីនិរដីអូនតាណាចោលបងមិញបងឮសំឡេងម៉ាក់និរតម៉ាក់នៅទីនេះតើអូម៉ាក់ម៉ាក់នារដីនារដីម៉ាក់នារដីទៅណាហើយទុកឲ្យនារដីនៅមើលខ្ញុំផងម៉ាក់ឲ្យតែកូនជាម៉ាក់នឹងបំពេញតាមអំណងកូនបងនារដីតាមប៉ិនអាយទាំងពីរស្រឡាញ់គ្នាហើយប្រឡំភ្នែកខ្ញុំមែនទេបងដេតមានរឿងអីបានជាបងនារដីខឹងដាច់ក្បាលដាច់កន្ទុយយ៉ាងនេះគ្មានរឿងអីទេសូឡាខ្លួនមួយมันអាចរែកជំងឺដល់ទៅពីបានទេបងដេតមិនក៏និយាយរវល់រវាយអញ្ចឹងទៅណាទៅទៅបងមិនហាមឃាត់ទេនេះជាសិទ្ធិរបស់អូនខ្ញុំទៅសាកសួរសុខទុក្ខមនុស្សម្នាក់ដែលពីដើមខ្ញុំធ្លាប់រស់នៅក្រៅរបស់ផ្ទះរបស់គេគ្មានអ្វីគួរឲ្យប្រកាន់ទេពីព្រឹកអំរកក្មួយម្ដងហើយតែមិនជួបសោះអញ្ចឹងគេកន្លែងនេះសិនទៅរឿងរ៉ាវកាលពីថ្ងៃមុនដែលអំបានលើសលុះទៅលើក្មួយនោះអត់ទោះអំផងចុះអំនិយាយពេលនេះក្នុងនាមដែលនាងបានធ្វើគុណចំពោះអំរឿងអីទៅលោកអំគឺនាងបានកំដរអារម្មណ៍កូនប្រុសអំដែលកំពុងតែឈឺនេះប្រាក់ឯងយកទៅចាយវាចោះដល់គេចេញពីពេទ្យវិញអំនឹងផ្ដល់សគុណយ៉ាងច្រើនដល់ក្មួយទៀតអំស្រីទុកប្រាក់នេះវិញចោះក្មួយមិនយកទេឯងមិនត្រូវប្រកែកទេនារដីវាមិនអាចបំរើបងវាបានដិតដល់ទេខ្លាចឪពុកកាត់កាលដូចជានារត់ទៀតគាត់កាត់កាលមែនណាអំមែនណាតែនារត់មិនទាន់ដឹងខ្លួនទេអំអាណិតវាណាស់ក្មួយតែឆ្លៀតឱកាសទៅមើលអ្នករត់ផងມັນយូរទេវាពិតជាត្រូវរស័ព្ទទៅទីឆ្ងាយហៅមិនលឺផ្លែឈើទាំងនឹងមានបែងចែកទៅនរណាទេឬមួយក៏ឲ្យបងទាំងអស់ម្សិលមិញអំស្រីម្ដាយអ្នកបងនារដីគាត់ទៅលេងផ្ទះយើងគាត់ថាដល់ពេលបងចេញពីពេទ្យវិញគាត់នឹងផ្ដល់សគុណជាទីគាប់ចិត្តឥឡូវបងចង់បានអីពិតជាបាននឹងណាចុះបងបងចង់បានកូនក្មុំគាត់គាត់ឲ្យទេបងនិយាយអញ្ចឹងបងនិយាយលេងទេទាំងនោះជាភារកិច្ចរបស់បងតាបងគ្មានចង់បានអីពីគាត់ទេដល់ពេលនោះចាំដោះស្រាយជាមួយគាត់ទៅប្រហែលថ្ងៃនេះអូនផ្លែកណាស់គិតតែអ្នកជំងឺម្នាក់ទៀតមែនទេបងដេត
បងជាបងប្រុសដ៏ល្អរបស់ខ្ញុំក៏មានចិត្តចង្អៀតចង្អល់ជាមួយលោកនារតក៏ធ្លាក់ខ្លួនហើយឪពុកកាត់កាលថ្ងៃនេះបងអនុញ្ញាតឲ្យអូនទៅមើលគាត់ម្ដងទៀតទេទៅចុះទៅជម្រះបំណុលគុណពីថ្ងៃមុនទៅអឺពេលនេះបងកំពុងតែស្អប់គេបងចេះតែចោតទេអឺខ្ញុំទៅហើយតែ15នាទីទេបាយចង់ទៅមិនក៏មិនទៅស្ងាត់ស្ងាត់ចាំបាច់មកសុំបើភ្នែកមិនឃើញបេះដូងក៏មិនធ្លុះធ្លាយដែរខ្ញុំដូចជាសាមត់ដល់ហើយមីងចាំខ្ញុំទៅដោះគោជូនដាក់ឲ្យអែមបន្តិចទៅលែងសាមត់ហើយអើទេជួយទិញស្រាឲ្យខ្ញុំបន្តិចមកទេទេលោកប្រុសក្នុងទីពេទ្យគេហាមផឹកស្រាណាផឹកកុំឲ្យគេដឹងទៅទិញឲ្យខ្ញុំមកមីងខ្ញុំស្រេកណាទេខ្ញុំអត់លុយទេខ្ញុំក៏អត់ដែរធ្លាប់តែមានលុយពេញកប៉ាល់ដល់តែអត់សោះអញ្ចឹងពិបាកដល់ហើយមីងមានបន្តិចបន្តួចទេស្រាសក៏បានដែរមានទេមីងនាងនេះណានអូនារដីមែនទេនារដីអូនមានលុយទេឲ្យមីងទិញស្រាឲ្យបងបន្តិចមកបើអូនជួយបងបានពេលនេះបងដឹងគុណអូនមួយជីវិតខ្ញុំទៅលើហើយលោកប្រុសកុំមិនតាន់ពេកនារដីមិនបានជិះមិនឃើញប៉ាមកអើតបងអញ្ចឹងគាត់កាត់កាលបងហើយមែនទេរស់ក្នុងមន្ទីរពេទ្យដូចក្មេងកំព្រាអត់ប្រាក់អត់ញៀតបងចង់តែស្លាប់ទេអូនយំទឹកភ្នែកអូនมันអាចជួយបោះចិត្តលោកប៉ាឲ្យឈប់ខឹងនឹងបងបានទេនារដីអូនជួយបងផងមិនបានជាអូននៅតែយំបើអូនមិនអាចជួយបងបានទេសូមអូនឈប់យំតែនារដីឈប់យំតែទំហោទិញបានដើរចង់សោះខ្យល់មិញមកវិញហើយចាក់ស្រាឲ្យខ្ញុំភ្លាមមកចាំមកផ្លែតកូនឆ្កែមកពីណាឆ្កែនេះវាតាមតាំងពីទៀនស្រាសង្ស័យចង់ផឹកស្រាដែរទេអាឆ្កែចង្រៃចង់ផឹកស្រាលោកប្រុសអញផងហ៎នេះយ៉ាត់ណាកុំចង់ផឹកឯងយ៉ាត់ហានាងឆាប់យកស្រាជូនលោកប្រុសទៅតិចមានដំណើមផឹកអស់ចេះមើលតែមនុស្សមិនមែនឆ្កែចិត្តផឹកដូចមនុស្សទេមានតែមនុស្សទេដែលចិត្តផឹកដូចឆ្កែទេទៅថយចេញពីមុខខ្ញុំទៅទាំងឆ្កែទាំងមនុស្សនារដីនារដីទៅណាហើយមីងលោកប្រុសដេញនាងនាងទៅវិញហើយនាងទុកប្រាក់5000ជូនលោកប្រុសទិញស្រាទេទេខ្ញុំលែងត្រូវការវាហើយខ្ញុំលែងត្រូវការហើយមិនត្រូវការទេកូនចឹងនោះចំណាស់អ៊ំទេបើសិនជាស្លាប់កាលយប់មានរឿងហេតុនោះក៏គ្មានណាគេសើចយំដែរព្រោះវាគ្មានកូនប្រុសការពារមានតែកូនចៅមកសៀតឲ្យវាទៅចុះអត់ស្ដាយទេអញ្ចឹងលោកប្រុសចាញ់ពីផ្ទះហើយទៅហើយទៅតាមការកាត់កាលរបស់ឪពុកគេនេះកូនដែលបណ្ដើមិនស្ដាប់ត្រូវតែដាច់ចិត្តអញ្ចឹងទើបវាល្អពីព្រោះគ្មានណាអាចកែប្រែអត្តចរិត
ស្រវឹងថោកទាបរបស់វារូបបានទេមិនក៏ថាគ្មានមកពីប៉ាវាឯងឆាប់កាត់កាលកូនពេកនៅក្នុងមន្ទីរពេទ្យសូឡាបានធ្វើឲ្យនារ៉តលេបស្រាមិនរួចវាស្អប់ស្រាហើយតើប៉ាវាឯងនេះឆេវឆាវណាស់ឈប់បាត់ទៅយើងមកទីនេះមិនមែនមកឆ្លោះគ្នាឲ្យសូឡាស្ដាប់ទេអំមកពេលនេះចង់និយាយពីរឿងក្មួយដេតណារឿងអីទៅលោកអំរឿងនេះបាននិយាយទៅវាខុសនឹងប្រពៃណីយើងក្មួយស្រីដឹងថាដេតតាក់តងជំពាក់វគ្គវិននឹងស្រីណាដែរទេចាអត់ទេលោកអំខ្ញុំយល់ហើយសំនួរនេះទុកចិត្តថាគេនឹងយល់ព្រមទេបងស៊ីដេតប្រកាសជាយល់ព្រមមិនព្រមទេបងមិនព្រមដាច់ខាតកុំបង្ខំចិត្តបងបងនារដីអាក្រក់ត្រង់ណាបានជាបងបកាយស្អាតណាស់ស្អាតដូចបបកញ្ញាតែបងមិនរើសរូបសម្បត្តិទេបងចង់បានចរិយាសម្បត្តិចរិយាសម្បត្តិក៏មានកាលខ្ញុំនៅជាមួយគាត់គាត់សន្តោសខ្ញុំគ្រប់ពេលវេលាតែបងមានម្ចាស់ចិត្តហើយណែណានៅមុខបងនេះឯងអញ្ចឹងបងទំនុកបំរុងខ្ញុំដល់បីទៀងយកផលខ្លួនឯងទេអូនជឿបងចុះអាណិតបងផងអូនដឹងទេពេលអូនសុំបងទៅមើលនីរ៉ុនតើបេះដូងបងវាធ្វើភ្លីខ្លោចផ្សាយ៉ាងណាខ្ញុំទុកបងដូចជាបងបកកើតពុំអាចទទួលបងបានទេបងខ្វះលក្ខណៈច្រើនណាស់ក្នុងការគ្រប់គ្រងអូនបងមិនបង្ខំចិត្តអូនទេអូននៅរក្សាផ្ទះនេះឲ្យបងផងបងដេតអូនមិនឲ្យបងចោះចោលផ្ទះទេអញ្ចឹងអូនត្រូវទៅយល់ចិត្តបងផងយើងត្រូវរស់នៅជុំគ្នាទុកពេលអូនគិតមើលសិនបានបងរងចាំតែកុំធ្វើឲ្យបងអស់សង្ឃឹមណាជួនចំពោះបងដេកជាទីគោរពសូឡាជួលច្បាស់ណាស់នៅមនោសញ្ចេតនារបស់បងដែលមានចំពោះប្អូនស្រីសូឡាសូមឃ្លាតពីបងមួយរយៈសិនបើអូនមិនឆាប់ចេញមុនបងទេបងប្រកាសជាចេញមុនអូនព្រោះតែចម្លើយដែលបានសំតាមបំណងរបស់បងបងស៊ីដែរបើបងចង់ឲ្យប្អូនស្រីបើជួបជុំនឹងបងវិញតោះតែបងរៀបការជាមួយអ្នកបងនារដីក្រោយពេលរៀបការហើយខ្ញុំនឹងមកជួបជុំបងវិញក្នុងនាមប្អូនស្រីតែមួយគត់របស់បងពីសូឡាប្អូនស្រីបងសូឡាសូឡាខ្ញុំឯណាហ៊ានចាប់នាងមកទីនេះលោកមើលណែកិច្ចសន្យាជាមួយលោកនារ័នបានចេញប្រាក់សងបំណុលជួសនាង120,000និង80,000ទៀតសម្រាប់ខ្ញុំកុំឲ្យតាមរករឿងនាងមិនក៏លោកមករករឿងនឹងខ្ញុំទៅវិញចឹងតាបានជាសូឡាមិនព្រមយល់ចិត្តខ្ញុំតាមពិតនាងកំពុងតែកាយទេតើតាមរកនាងដើម្បីបោះប្រយោជន៍អីអឺ
ដល់ពេលប្រសាថាតើពេលនេះចិត្តញាក់ខ្លួនទេលោកប្រុសលោកប្រុសលោកប្រុសហាលោកប្រុសលោកប្រុសអូណែជាចិត្តលោកប្រុសប្រយ័ត្នបងណាអូដាក់បងហើយសិនកុំឲ្យពុកដប់លោកប្រុសកតណាមនឹងទៅកន្លែងដែលយើងចង់ទៅមកយើងស្លាប់ក៏ស្លាប់នៅទីនោះដែរអញ្ចឹងលោកប្រុសរកឃើញផ្លូវដែលត្រូវដើរហើយអូនៅទេចាក់ល្អលោកប្រុសគួរទៅស្វែងរកកន្លែងដើម្បីកសាងខ្លួនកសាងស្អីយើងខុសស្អីចាបាននិយាយពីខុសលោកអត់ខុសទេតែបាននិយាយពីទឹកចិត្តកូនប្រុសលោកកំសាក់ណាខ្លាញ់ញីសង្គមឃើញយើងសល់មកចង្កេះចង់មើងងាយហ៎យើងកំសាក់ត្រង់ណាត្រង់លោកគ្មានសមត្ថភាពគ្រប់គ្រងខ្លួនឯងយោបាទលោកអាចបោកបង់ស្រាបានអត់ទឹកលោកនេះរត់ផឹកស្រាពេលនេះគឺឪពុកយើងជាអ្នកជំរុញដូច្នេះរឿងអីដែលត្រូវលះមកនេះរត់ឡើងទៅជន់ផ្ទះនោះលហូតកុំប្រកាន់ចិត្តមិញនេះពេលគ្មានឪពុកម្ដាយណាអាចកាត់សាច់ខ្លួនឯងបានទេបន្តិចទៀតស្រានៅដង្ហែលោកទៅជាមួយពលឹងលោកក្រៅពីបំផ្លាញអត្តមគតិមនុស្សវាអាចបំផ្លាញជីវិតលោកទៀតណាសូឡាកតណាណាខ្ញុំទៅកាន់កោដដៅផ្ទុយពីលើព្រោះខ្ញុំមិនចេះផឹកស្រាស៊ីដេន
គេដេញសូឡាមែនទេគាត់ជាបងប្រុសដ៏ល្អម្នាក់សម្រាប់ខ្ញុំគ្មានកំណត់អាក្រក់បែបនេះទេពេលដែលខ្ញុំធ្លាក់ខ្លួនដូច្នេះទើបខ្ញុំដឹងថាជីវិតឯកោរស់នៅវេទនាណាគិតថារកការងារធ្វើនឹងគេដើម្បីដើម្បីអ្វីដើម្បីកសាងខ្លួនតែមិនមែនដើម្បីឲ្យប៉ាខ្ញុំហៅរកវិញទេគឺកុំឲ្យសូឡាឌីលខ្ញុំទៀតខ្ញុំសាររអនាគតខ្លួនឯងដែលមិនពឹងផ្អែកលើទ្រព្យសម្បត្តិនៃណាទាំងអស់សូឡាត្រូវតែទៅជាមួយខ្ញុំដើម្បីជួយរិះគន់សកម្មភាពរបស់ខ្ញុំតាមផ្លៃពីមុនទេនិរន្តរ៍ពេលនេះមិនមែននិរន្តរ៍ពីមុនទេតែចិត្តមីនេះនៅតែមីនេះគឺដាច់ខានមិនថយក្រោយសូឡាព្រមទៅជាមួយខ្ញុំទេនារដីនារដីរំចង់បបផាពុទ្ធោហើយអីក៏ដាក់ខ្លួនម៉េចទើបនឹងរៀបការហើយធ្លាក់ខ្លួនយ៉ាងនេះធ្លាក់ខ្លួនយ៉ាងម៉េចគ្នានៅតដាលតាគ្រាន់តែចង់ធ្វើខ្លួនចាស់ទុំតែងឯងភ័យខ្លាចមិនបានចាស់ហ៎ឲ្យតែរបៀបនឹងចុះមួយឆ្នាំមិនទាន់ទីគេរត់ចោលហើយអប្តីគ្នាពិសេសណាស់គាត់មិនចោះចិត្តភាពឆាតឆាយទីត្រូវចេះរៀបចំខ្លួនជាស្ត្រីមានប្តីមិនបាច់តែងខ្លួនពងអូនអ្នកណាទេគេនិយាយចឹងហើយកុំឲ្យយើងទាលុយគេទិញខោអាវច្រើនតែបើយើងមិនស្អាតគេមកជារកនេះនោះថែមហើយនេះឯងមើលជាគ្នាមើលស្អាតទេអូស្អាតណាស់តែគាត់មិនឲ្យគ្នាទិញទេមកពីឯងមិនចេះកាលមុនប្តីគ្នាក៏អញ្ចឹងដែរតែគ្នាឯងធ្វើយ៉ាងម៉េចអើមកគ្នាខ្សឹបប្រាប់ថ្ងៃនេះយើងបានត្រីធំៗណាពូបងមកសំឡាញ់ពីទៀតមើលកាលនេះដូចគ្មានឃើញមាត់ឃើញអីសោះសាក់មួយទៀតមើលអត់អាយ៉ាធំណាស់ទៀយហើយទៀយហើយជួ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 យអូយទឹកស្នាមជក់អត់យ៉ាមែនពូអើយអូយបាទឲ្យជក់ទៀតទៅឡើងក៏ចង់រួចទៀតអូយអាណាទៀតជើងអូណាញ៉ែយដែរតើជាប់ខាងទៀតហ៎អេនេះបានជាប់ហ្មងអត់ប្រយ័ត្នសោះពូបានហើយថ្ងៃនេះយើងបានត្រីច្រើនដែរតាសម្រាប់ទេអើយអស់ចាមែនថ្ងៃដល់ទៀបអត់ដែរដូចជាឃ្លានដល់ដងហើយតើលើកសំណាញ់មិនចង់រួចដូចជាញ័រដៃញ័រជើងក៏មិនចេះទេពីមុនបងតែមកប្រាវទៅជាពេញទលេជាជាប់តង្គោថែមទៀតផងឥឡូវអត់បានទេតែឯងទាយលោមើលថ្ងៃនេះមីងឯងយកបាយមកឬមីងច្មក់យកមកហ៎តាមស្មានមីងតិចដឹងឯងពូអូបើមីងឯងមកចំគឺថាបាពិសេសពិសេសគាត់កម្ដៅពោះអីខ្លះខ្លះផងដែរឲ្យតែពីឯងអត់មកថាទឹកទលេអត់ដែរហ៎អុយនោះទឹកដើមមកប្រងនេះច្បាស់នេះច្បាស់មកខ្លួនឯងស្រាយហើយឲ្យ
ទើយទឹកសាបអត់ដែរមិនក៏មិនឲ្យមានគាត់មកវិញសាលាមកធ្វើអីក្តៅសឹងស្លាប់មកតាមដានសកម្មភាពលោកប្រុសផងមិនបានណាម៉េចចង់ឲ្យមីងមកមានទឹកពិសេសមែនទេអូមិនមែនចឹងទេតែពូក៏ចង់ជួបមីងឯខ្ញុំសន្យាសូឡាឲ្យតាម៉ែសូឡាអុយមានទឹកក្តៅឲ្យផ្ញើពូខ្លះទេចាទឹកក្តៅឆុងតែពណ៌ស្រស់ណាស់ពូស្រាសង្កពូសុំខ្មាស់ទឹកតែអត់ដែរលោកចាយកទៅវិញទៅណែលោកប្រុសចុះចិត្តទេចូលដែរអូនមកវិញណាបងអូនសុំបងទិញជៀនពេញមួយវងណាប្រាយជៀនពីរបីវងម៉ាក់ចែកឲ្យពាក់មិនអស់ផងចង់ទិញអីទៀតម៉ាក់ចែកឲ្យម៉ូតមិនស្អាតបងឯងមិនដូចប្តីពួកម៉ាក់អូនទេគេទិញឲ្យប្រពន្ធគេពាក់ទាន់សម័យបងឯងហាមអូនតាំងពីស្លៀកពាក់អូនតាមបងទាំងអស់តែឡើយអូនត្រូវការជៀនបងទិញឲ្យអូនមកកុំតាមគេណាអូនពួកនឹងមិនស្គាល់អស់ហើយកុំធ្វើដូចគេបងមិនចូលចិត្តទេមីងហ៎ប្រឹងមិញនារដីមានចេញមកញ៉ាំបាយទេចាអត់ទេលោកក្មួយលោកក្មួយមានធ្វើអីឲ្យនាងអន់ចិត្តដែរខំអត់បាយទៅមុខស្លក់ថ្ពាល់ផត់អស់សម្រស់តិចថាប្តីលែងស្រឡាញ់ថ្ពាល់ផត់ថើបទៅដូចថើបគល់ឈើគ្មានរសជាតិទេយីអត់បាយតែមួយថ្ងៃថ្ពាល់ដូចជាផត់មែនតិចគេលែងស្រឡាញ់តែខ្ញុំទៅធ្វើការឲ្យចាអូមីងប្រាប់គេទៀតទៅថាអត់បាយប្រយ័ត្នខ្យល់ក៏ទៅជាស្លាប់ដៃស្លាប់ជើងធ្វើអីមិនកើតខ្ញុំយកមួយទៀតហើយមិនចេះរស់នៅជាមួយមនុស្សខ្វិនខ្វង់ទេជីចង់វិញមកហាញតាតែខ្យល់កងងាត់ដៃជើងមែនអស់នេះហើយខ្ញុំធ្វើតាមពួកនឹងមិនកើតទៀតណាណែញ៉ាំឲ្យឆ្អែតទៅអូនសំឡាញ់បងភ្លេចយកសិភៅកំណត់ហេតុទៅតាតប៉ែម៉ននឹងពិតជាអូក្មួយរត់ទៅទៀមស្រាទៀតហើយកំបតោះពូអីនេះមកពីគាត់ចង់ដៃទេយប់នេះឲ្យតែស្វឹងខ្លាំងមីងតែដេកនៅផ្ទះយាយឲ្យកើតហើយមកផាំងឲ្យស្រែទៅផ្ទះវិញពូអ្នកឯងផឹកមកញ័រអីញ័រអើយយ៉ាងណាគេមកធ្វើរបងចង់យកដីឯងមិនចេះទៅមានចាក់ចូលណែណាគេទៅទៅចូលចូលចូលតាមនឹងមកបាមនឹងចូលចូលតាមពូមកចូលមកវាយទៅមកអូយអូយផ្លូវអញណាលួចយកទៅណាបាត់ផ្លូវនៅកន្លែងនេះតាមមកដើរផ្លូវតិចចូលតាមផ្លូវនេះដើរតាមផ្លូវនេះវិញណាណែលណាទៅអូយ
ចូលដល់ទៀតមកគាត់មកហើយមីងអំដល់ហើយស្អីស្អីអញអញអញចឹងបើមិនដើរកោស្ដីឲ្យបើផឹកកោស្ដីឲ្យណាបើផឹកផឹកតែឯងទៅមិនក៏ចាំបាច់អោក្មួយនិរតទៅជាមួយជប់នេះដេកតែឯងទៅខ្ញុំតែដេកផ្ទះម៉ែយ៉ាងទៅណាទៅទៅមនុស្សអស់ធំទៅហើយនោះអាណាបួអាណាផឹកក៏ទៅគិតច្រើនទាកបានេះឡើងឡើងណៃមកមកខ្ញុំនឹកសង្ឃឹមថាលោកលះបងកំណត់ចាស់ចោលដឹងអីលោកនៅចង់ភ្លក់រសជាតិស្រាទៀតយូយូម្ដងតាសូឡារស់នៅជាមួយគាត់ទៅគាត់ប្របលឲ្យមិនទៅវាដូចជាអាក្រក់មើលពេកកុំថាតែម្ដងតែកលាស់ដងក៏ខ្ញុំមិនចូលចិត្តដែរលោកក្បត់នឹងសតិសម្បញ្ញញាក់ខ្លួនឯងអ្វីអ្វីគេធ្វើសន្សំសន្សំខ្សែចុបៃតរឹតខ្លាំងពេកវាដាច់ណាលោកជាយាមលះបងជាយូខែមកហើយនៅថាសន្សំសន្សំយ៉ាងម៉េចទៀតលោកដឹងថាមនុស្សឆោកទៀតព្រោះតែស្រាទេបាទដឹងថាលោកមិនលះបងខ្ញុំមិនមកតាមលោកទេពេលស្រាចូលពោះថ្ងៃណាមួយលោកនឹងប្រព្រឹត្តអំពើឆោកទៀតខ្ញុំទ្រាំរត់ទៀតនេះមិនបានទេសូឡាយូយូផឹងម្ដងតាកុំប្រកាន់អីធ្លាប់ឃើញខ្ញុំផឹកស្រាហើយធ្វើអំពើឆោកទៀតទៅលើនរណាទេតែខ្ញុំមិនចោលចិត្តខ្ញុំមិនចោលចិត្តទេលះសាយចូលវិញណាអញអីគេអញតែណាហើយអីអើយអានេះចង់តតណៃអញមកអូគេអញនឹងនេះតាមានតែអញតាមនេះទូឡាទូឡាអើយទូឡាអើយកោះយ៉ាល់ពូតិចមកអើយមីងឯងដល់ណាចោលពូមកដែរអឃើញអើយពូចាំមកផ្លាតទៅខ្ញុំទៅយកសែនសិនឲ្យឆាន់ទៅលោកប្រាលោកប្រាសាលាមីកាអីពូម៉ានក៏រកខ្ញុំឲ្យកោះខ្យល់ឲ្យគាត់លោកប្រាប់ទៅចំនួនខ្ញុំទៅមើលតើគាត់ដូចជាមិនសូវស្រួលទេមិនអីទេសាលានៅទីនេះចុះអើសាលាហាប់កោមកគួយចិត្តពូមកអើសាលាអូអនុខ្មួយណាមួយអត់យល់ចិត្តពូដល់ណារាប់ថ្ងៃចង់ឲ្យតែក្មួយឯងមកល្អពូចង់ជួបក្មួយហើយក្មួយឯងស្អាតណាស់ពូស្រឡាញ់មែនបងពេលស្រាចូលពូថ្ងៃណាមួយលោកនឹងប្រពន្ធអពើឆោតទៀតតែមិនដឹងខ្លួនអូខ្ញុំតា
ខ្ញុំទេពូខ្ញុំទេខ្ញុំតាវ៉ាយអើយយើណាវុនពូអើយវិញមកអស់ហើយតាដល់ខ្យល់ហើយសូឡាណៃតាទៀតណាសូឡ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 ាអភ័យទោសឲ្យខ្ញុំផងលោកនេះខុសអីទេខ្ញុំចាញ់ពីទីនេះព្រោះខ្ញុំខ្លាចអំពើប្រៃផ្សៃរបស់មនុស្សប្រមាថជប់នេះលោករងគ្រោះជួយខ្ញុំចុះថ្ងៃក្រោយអំពើថប់ទាបរបស់គាត់ធ្វើឲ្យខ្ញុំភ្ញាក់ខ្លួនហើយខ្ញុំសន្យាថាលែងផឹកស្រារហូតប៉ាត់មែនណាឲ្យខ្ញុំធ្វើម៉េចបានសូឡាជឿអ្វីអ្វីកន្លងហួសផុតទៅហើយសូឡាបំភ្លេចចោលតែខ្ញុំនឹងធ្វើតាមបំណងសូឡាជីនេះឈប់សិនឈប់សិនណាត្រង់ពិសីមិនក៏ត្រៃថ្លៃធ្វើបាបរបរកុំរត់លឿនពេកណាមានផ្លាច់ណោអាសូប្រផងកុំដាច់មេតាម៉ែចាប់បានបានហូនអើយរំពួនសម្រាប់អើយកូនណាត្រង់ជីវាកុំលើមីងៀតណាត់ឡែងវិចាថាប្រីប្រសាបង្ការបង្ការនេះបងទៅមិនរួចត្រេកជើងទៅហើយប្រត្រានចាយបងប៉ានមកវិញបងចាប់បានហើយកុំរងបនស្រីខោចាប់រត់ណៃបាត់នៅសិនបងណាយើងត្រូវជើងជាងគុណឬខាកុំមិនព្រមថាយក្តីណាយើងផងអូនស្មាក់បងបងមិនអត់ប្រែមកខ្ញុំចាំដើរចាំចោលហើយរឿងជាក្តីឈប់សិនណាត្រង់ពិសីលេចក៏ត្រៃថ្លៃធ្វើបាបរបរកុំរត់លឿនពេកណាមានណាច់ណោអាសូប្រផងកុំដាច់មេតាម៉ែចាប់បានបានកូនអើយរំពួនសម្រាប់អើយកូនណាត្រង់ជីវាកុំ
នៅមានញាតិឡាខ្លែងវាចាមកប្រៃប្រសាបងសាបងសៃទេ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 បងទៅមិនរួចក្រេចជើងទៅហើយប្រត្រានត្រៃបងបានមកប្រៃបងចាប់បានហើយសំរងវាន់ស្រីខោចាំរត់ថ្លៃបាត់ទៅសិនបងយើងត្រចៀកជាងគុណលើខាក៏មិនព្រមថាក្តីស្នេហ៍យើងផងបោះស្មាក់បោះស្មងអត់ប្រែបាយខ្នងចន្ទាចាំចោលតែរឿងព្រះក្តីម៉ាក់ឡែងម៉ាក់ក៏បានចិត្តពេកបានចិត្តយ៉ាងម៉េចប្រពន្ធបងបងថាមិនបានអីអូយថ្ងៃនេះអូនក៏អប់ចម្លែកតែម្ងបងអាចស្វែងទេបានដូចជ្រូកពលអញ្ចឹងអបងស្វឹងមែនតែស្វឹងនឹងសម្រាប់ប្រពន្ធរបស់បងយប់ថ្ងៃផ្សំដំណេញអូនស្អាតមកដល់ថ្ងៃនេះទេថ្ងៃនេះមកឯប៉ះខ្ញុំមិនបានទេណាអូនឯងកើតអីគ្មានកើតអីទេតែពីថ្ងៃនេះតែមិនមកឯប៉ះខ្ញុំតែមានការអនុញ្ញាតសិនឥឡូវមានច្បាប់ពិសេសផងឯត្រៃតាមានព្រមឲ្យអត់ស្រឡាញ់ខ្ញុំចុះបងស្រឡាញ់តាបាទស្រឡាញ់មិនមែនបដិសេធដំណងខ្ញុំទេអញ្ចឹងយប់នេះបងទៅគេនៅបរោវិញហើយទៅបរោឬក៏ទៅរកស្រីទៅណាក៏ទៅបុយរោក៏ទៅស្រីក៏រោព្រោះប្រពន្ធមិនឲ្យនៅចិត្តហើយត្រៃតោនេះអាយអាបងដែរអូនមិនឲ្យបងទៅអោបស្រីណាទេយប់នេះបងត្រូវការស្រីម្នាក់អូននៃចិត្តបងហើយតាអូនឈប់ចង់បានអីពីបងហើយអឺហឹមផឹកស្រាទៀតអើយអឺអាអអអាកដៅកដៅទឹកទឹកបាត់ដឹងថាកដៅដៃមិនកដៅទៅផៅអអាអាអាក្តៅណាស់បងស្រឡាញ់អូនសូលាតែអាម៉ៃចង់បានជាជាណាអត់ការយកទៅកុំឲ្យគេកុំចេះយកទៅលោកប្រុស
ឲ្យសុលាដឹងថានិរដ្ឋពេលនេះមិនមែនដោយនិរដ្ឋពេលមុនទេតែចិត្តមីនេះនៅតែមីនេះដាច់ខាតមិនត្រឡប់ថយក្រោយតាសុលាព្រមទៅជាមួយខ្ញុំទេចាំទឹកដៃឆុងតែពណ៌ស្រស់ណាស់ពូស្រាសង្កពូសុំខ្មាស់ហើយម៉េចលោកប្រុសចោះចិត្តទីសុលាលោកនិរតបានចេញលុយឲ្យមីង20ម៉ឺនដើម្បីកុំឲ្យមីងតាមរកក្មួយទៀតឯងនៅជាមួយគាត់សុខសប្បាយទេណ៎ហើយមីងលាសិនហើយណាសុលាអភ័យទោសឲ្យបងផងយើងជាប្តីប្រពន្ធនឹងគ្នាថាម៉េចយើងកំសត់កំរោនឹងគ្នាយូរហើយនេះណាក៏គេដឹងថាយើងជាប្តីប្រពន្ធនឹងគ្នាដែរបងញ៉ាំស្រាពេលនេះគឺពង្រឹងចិត្តដើម្បីឲ្យហ៊ាននិយាយការពិតតាមអូនទេលោកមិនគួរយកស្រាមកធ្វើជាត្រីមុខហើយធ្វើបាបស្រីម្នាក់ដែលខំតាមអំរើលោកអស់ពីចិត្តពីថ្លើមដូច្នេះសោះខ្ញុំគ្មានបំណងតាមលោកដើម្បីធ្វើប្រពន្ធលោកទេតែបងស្រឡាញ់អូនគឺស្រឡាញ់ដោយពិតណាបងសេចក្ដីចំពោះមុខភ្នំកំចាយថាពីពេលនេះតើបងឈប់ញ៉ាំស្រាទៀតហើយបើបងញ៉ាំស្រាក្បត់នឹងសម្ដីខ្លួនសូមឲ្យឈាមហូរចេញពីមាត់លោកប្រុសកុំស្បាត់ធ្ងន់ពេកខ្ញុំខ្លាចលោកប្រុសចាញ់ពាក្យសម្បត្តិព្រោះលោកប្រុសធ្លាប់សេចក្ដីច្រើនលើកមកហើយពីពេលនេះតើបងត្រូវតែគោរពពាក្យសេចក្ដីឈប់ហៅបងថាលោកប្រុសទៀតតើអភ័យទោសឲ្យបងផងសូឡាប្រពន្ធសម្លាញ Chiên bánh Chiên nế Xa chiên rồi bọc bọc phá Nàng rộm trăng tới tiên Ôn bình chất tế Nính Cứ chiên chiên một thầm mây để ôn trăng bán Ôn đang trăng bán hay Ôn mần mên lộ rô cai chun bong tí Bong chiếp đầy ôn រឿងដែលកើតឡើងមកពីអូនជាតាមពួកម៉ាអូនណាបានន័យថាបងមិនពេញទឹកចិត្តអូនទេបងគ្រាន់តែបញ្ជាក់ចិត្តបងចំពោះអូនប៉ុណ្ណោះអូត្រឡប់ស្អីហ្នឹងត្រឡប់ស្មាតែបងវិញព្រោះប្រពន្ធហ្នឹងណាអូអញ្ចឹងតាបានជាអូនក្អូបឈ្ងុយផ្លែកខុសពីសំដងធ្វើឲ្យបងវិញវណ្ណរហូតដល់តើអូនសុំបងបងទាំងកណ្ដាយប់ដល់ស្អីទីបងឯងអ
អូសូឡាអូនភ័យនឹងសូឡាជីមិនចឹងសូឡាមិនក៏ក្អួនចឹងអឺសូឡាសូឡាសូឡាអូនភ័យនឹងខ្យល់ទេដឹងសូឡាអត់អីទេបងអូនណែអូបងដឹងហើយតោះទៅទៀតណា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 កម្មកបងខ្វើមួយជីងប៉ះសយចំម៉ែជីងតែសំណាងបងល្អវិសេសម៉ែគាត់ចែងចុះទៅវិញកម្មកបអ៊ំកូកូអូនចង់ស្ដាប់ទៀតទេកម្មកោបងខោគេមិនដាច់ទេក្រៅពីអូនរើមកបងលឿនដូចពស់លូនដុំជូនអូនមួយជីវិតកម្មកោបងពីសែងឲ្យអូនជីតែម្នាក់ទេធាងឡើងភ្នំក៏មិនហត់ដែរជ័យយោស្នេហ៍ទិញមិនបានជ័យយោស្នេហ៍លួងមិនបានបងហាមអីតើថាកុំឲ្យលើករបស់ធ្ងន់ធ្ងន់ពេកអូនចង់ត្រោតត្រីជាមួយបងអត់ទេអូនត្រីនៅផ្ទះបងមិនឲ្យអូនទៅណាទេអាណិតកូនយើងណាបងទៅហើយមិនឲ្យទៅផ្សារទេអីបានអីញ៉ាំចាំបងទៅក៏បានដែរសូឡាបងដែរបងសុខសប្បាយទេបងសុខណាស់តែមិនសប្បាយព្រោះបានដំណឹងអូនអូនទៅនៅជាមួយអ្នកណាទៅនៅជាមួយនិរន្តរ៍មែនទេគេឈប់ធ្វើបាបអូនហើយចាគាត់ស្រឡាញ់ខ្ញុំណាស់គាត់ជាប្តីដ៏ល្អចុះស្រាគាត់លះបង់អស់ហើយអញ្ចឹងអូននាំគេទៅភ្នំពេញវិញទៅលោកប៉ាពិតជាទទួលស្គាល់កូនប្រុសគាត់វិញលោកប៉ាលោករក្សាគឺជាបងធ្វើតាមបណ្ណាំអូនទាំងអស់គាត់ជាឪពុកក្មេកបងតែចំពោះអូនក្រែងអូនសន្យាជាមួយនឹងបងថាអូនចង់នៅជួបជុំនឹងបងវិញណាតែពេលនេះអូនមានចំណងបងរត់គាត់បដិញ្ញាមិនវិលចូលទៅនំចាស់វិញទេព្រោះឪពុកគាត់បានកាត់កាលគាត់រួចហើយអូនត្រូវតែមកគេឯបងមកលោកប៉ាឲ្យគាត់ទទួលស្គាល់គេវិញអើកុំអីបងបងរត់ចិត្តមានអ្នកណាតែបងចឹងណាក៏បងត្រូវណាត់ប្អូនស្រីបងដែរអូនកំពុងតែមានសុភមង្គលល្អណាស់កុំឲ្យអូនឃ្លាតពីទីនេះអូនលាហើយអ
យ៉ាងម៉េចហើយអ៊ំរួចរាល់អស់ហើយក្មួយកូនប្រុសស្អាតណាស់អូកូនប្រុសសូឡាអូនអត់អីទេហ៎អូកូនយើងមុខស្រស់ណាស់ដូចអូនអញ្ចឹងខំឡានស្រីស្រីប្រកាសជារត់តោងរយងហើយវាជាដុំពេជ្រមកក្របដែលមានតម្លៃសម្រាប់យើងទាំងពីរនាក់ណាពេជ្រនេះអូនសង់បងចំនួនពេជ្រដែលបងហត់ពីដៃឲ្យពួកចៅលើកមុនហើយបងត្រូវឈប់ហើយអូនថាស្រីមិនស្រួលទីកុំរំលឹកពីពាក្យនឹងទៀតឥឡូវអូនខ្លាចជាប្រពន្ធដ៏ល្អរបស់បងបងតាដែលមិនស្រួលព្រោះតែស្រវឹងណាឥឡូវបងឈប់ស្រវឹងហើយតាហើយអូនក៏សងគុណបងរីករាល់ហើយតានៃទេប្រលឹងអូនសងបងមិនធន់រួចទេព្រោះអ្នកប្រមឹកបងកិត្តិការប្រាក់ខ្ពស់ណាអើហើយអូនរត់ឈ្មោះដែរកូនយើងបានហើយណាអូនចង់ដាក់ថាណភិលីគឺរក្សាណភិលីពីរោះណាកូននេះចេះរំខានប៉ាតាំងពីប៉ុណ្្នឹងតើហើយគិតយ៉ាងម៉េចទៅប៉ាវាដូចជាសូឡាមកតើមើលមើលអ្នកសូឡាមែនលឿនឡើងប៉ាវាអូចៅជីដូនមកជីដូនមកចៅមកមកជីដូនណែប៉ាវាមកមើលចៅប៉ាវាឯងនេះស្អាតណាស់ខ្លោះទៅលុកលុកអាប្រុសផងតែប៉ុណ្ណេះឈ្មោះរសាខ្ញុំមិនបាត់បង់ទេកូនខ្ញុំតាំងពីវាទទួលស្គាល់បានតាលោកអង្គចេញគួយសិនទៅសូឡាវារត់ផ្ដល់សុភមង្គលដល់កូនគ្រប់គ្រាន់ទេចាលោកអង្គបងនីរ័ត្នគាត់ជាមនុស្សម្នាក់ថ្មីខុសពីមុនជាប្តីដល់លោកអង្គចៅតាពួកអីកូនចាឈ្មោះរក្សាណភិលីហីឈ្មោះនេះល្អណាស់រក្សាណភិលីនីរ័ត្នមិនទាន់ស្អប់នាមតកូលរក្សាឯណាសូឡាសូឡាឯងជាកូនប្រសាររបស់ប៉ានិងម៉ាក់ឈប់ហៅពាក្យអ៊ំទៀតទៅណាកូនស្រីកូនយំឲ្យអស់ចិត្តចុះយំលាជីវិតជូរចត់របស់កូនដែលធ្លាប់មានពីដើមរហូតថ្ងៃនេះចាប់ពីថ្ងៃស្អែកទៅកូនត្រូវសើជាមួយនឹងប៉ាណាប៉ាមកនេះគឺមកយកពួកកូនត្រឡប់ទៅវិញហើយណាប៉ាមកអត់អត់ព្រមទៅត្រឡប់វិញទេត្រូវហើយប្រកាសជាអញ្ចឹងនារត់កូនម៉ាក់ប៉ាម៉ាក់មកលេងនឹងបងណាប៉ាម៉ាក់កុំកាន់ជាមួយគាត់ណាគាត់ផ្លាស់ប្ដូរអស់ហើយកូនចូលទៅក្នុងមកផ្លែប៉ាម៉ាក់ចិញ្ចឹមបងអស់មិនតិចទេតម្រាំបងធំប
ងធ្លាប់បំផ្លាញតែមួយប្របីផ្នែកអស់ប្រាក់រាប់ម៉ឺនពេលនេះបងគួរទៅយកដល់ចិត្តគាត់ដែរបងដូចជាមិនយល់ទេគាត់មករកអីនឹងនៃឆ្កល់ដល់ណាគឺគាត់មកហៅឲ្យបងទៅផ្ទះវិញណាហ៎ទៅផ្ទះវិញបើបងស្លាប់គឺស្លាប់2ឆ្នាំមុនទៅហើយបងមិនវិលវិញទេបងខ្មាស់គេណាមានរឿងអីដែលប្រៃខ្មាស់បើខ្មាស់គឺរឿងបងស្លាញ់នារីម្នាក់ចាត់ភ្លាត់ក្ររហាមដូចជាអូននេះកុំនិយាយបែបនេះអូនជាប្រពន្ធដ៏ល្អរបស់បងមិនត្រូវរំលឹករឿងអតីតកាលទេបងចឹងបងគួរបំភ្លេចរឿងពីមុនហើយព្រមពេលទៅតាមប៉ាម៉ាក់ណាបងមិនលេបសម្ដីខ្លួនឯងទេមិនទៅគឺមិនទៅសាឡាអូនមកធ្វើអីហើយបាននរណាមើលកូនយើងខ្ញុំមកមើលបោះមិនបានណាកូនយើងតែនិយាយកំពុងតែមើលអូនឯងមានកតុកចិត្តគាត់មែនប្រយ័ត្នគាត់មិនខ្លាចខ្ញុំមកតាមដានបងឯងមែនទេអាគេប្រាប់ខ្ញុំថាបងឯងសម្បោស្រីណាអានតែខ្ញុំជាប់កូនខ្ចីមិនដែរមកទីនេះណាកុំប្រេះផ្ដាសណាប្រញាប់ទៅផ្ទះវិញទៅបកខំឲ្យខ្ញុំទៅវិញមិនចិត្តដល់ម៉ោងជប់គ្នាហើយឯងបងឯណាទៅរវល់នឹងស្រីញីបងគិញមកទីនេះព្រោះមិនចង់ជួបមុខលោកប៉ាឥឡូវទៅទាំងអស់គ្នាអូនឯងនេះដូចជាមិនចេះគិតគូរពីកូនសោះម្សិលមិញបងហាមឲ្យនៅតែមិនស្ដាប់ថ្ងៃនេះមកតាមបងទៀតឲ្យតល់តែបានចុះម្សិលមិញគាត់មើលកូនយើងដែរតាបងឯងមិនក៏ខ្លាចគាត់មែនទុកចិត្តមិញបានម្សិលមិញខុសពីថ្ងៃនេះណាហេប៉ាម៉ាក់កូនចេញទៅណាហើយកូនខ្ញុំនៅភៀលអីវារត់កូនសម្លាញ់ប៉ាប៉ាម៉ាក់សុំយកចៅទៅលេងទុំវិញមួយរយៈសិនឲ្យភូមិវិញវាស្គាល់ប៉ាចាំទទួលកូនជានិច្ចប្រាក់50ម៉ឺននេះប៉ាទុកឲ្យកូនក្រាន់ទិញម៉ាស៊ីនកណ្ដូនមួយរោគស៊ីព្រោះកូនមិនចង់ធ្វើវិញទេទេយំទៅយំទៅប្រច័ណ្ឌប្តីខុសតំណងកំណត់អីក៏ខ្លីម្លេះដឹងថាគាត់តាំងពីបានកាត់ការបងរួចហើយដែរហេតុម៉េចក៏ទុកចិត្តគាត់អូននៅតែតាមយកកូនមកវិញអូនមិនអាយរួចដូចគ្មានកូនបានទេមិនបាច់ទៅតាមទេបងចង់កាត់សាច់ម្ដុំនេះទៀតណាចង់ធ្វើដល់ពុកបងមែនទេបើបងមិនទៅជន់ផ្ទះនោះទេអូនទៅតែម្នាក់ឯងបងនឹងជូនអូនទៅណាបងនិរតសូឡាអង្គុយចុះសិនមកកូននិរតកុំស្ទះសាពេកកូនអង្គុយសិនមកខ្ញុំមកយកកូនខ្ញុំទៅវិញមិនមែនមកអង្គុយលេងទេឯណាកូនខ្ញុំម៉ាក់រីករាយណាស់ដែលកូនវិលមកវិញកុំតែអាណិតប្រពន្ធអាណិតកូនខ្លាចគ្មានម៉ែឪហៅនឹងគេកុំអីតែរបងផ្ទះក៏ខ្ញុំមិនមកក្បែរដែរឯងស្រឡាញ់កូនណាស់មែនទេគ្មានចិញ្ចៀងដៃថែមណាមកខាត់ខាំងចិត្តខ្ញុំមិនឲ្យជួបមកកូនខ្ញុំបានទេប៉ាក៏អញ្ចឹងដែរគ្មានជាជាងដៃថែមណាអាចខាំងចិត្តប៉ាមិនអោយហៅកូនមកវិញនោះទេប៉ានៅតែសំណោះកូនជាងនេះខ្ញុំមិនលក់កូនខ្ញុំទេហើយខ្ញុំក៏មិនត្រូវការប្រាក់របស់ប៉ាដែរឯងនិយាយនេះទុកប៉ាជាស្អីជាឪពុកឪពុកដឹកកាត់កាលកូនប
ប្រយោជន៍អីនឹងហាយកូនកំរោដូចខ្ញុំនេះមកនៅទីនេះវិញនារតបើឯងនៅតែមីនះមិនយល់ចិត្តប៉ាម៉ាក់ម៉ាក់ក៏មិនឲ្យចៅម៉ាក់ទៅវិញដែរបងជិះទៅផ្ទះវិញអស់ហើយចង់ជួបបងកូនហើយបងមិនទៅទេបងត្រូវនាំកូនយើងទៅជាមួយហេតុអីក៏អូនចង់ទៅចោលកូនដើម្បីបំពេញចិត្តបងដែលបញ្ញាថាមិនមកទីនេះបងមិនឲ្យកូនយើងនៅទីនេះទេចាកូនបងតែជាកូនអូនដែរតាបងមិនព្រមឲ្យកូនទៅប៉ាម៉ាក់តែអូនព្រមដើម្បីជាកិច្ចតបស្នងសងគុណដល់ឪពុកម្ដាយបងដែលបានផ្ដល់កំណើតដល់បងរហូតបានបងជាប្ដីអូនតើបងជឿទៅកូននៅទីនេះហើយទេខ្ញុំចំណោពីទីណានាំបងមកដល់ទីនេះអោះឲ្យកូនមកបងច្រឡំហើយក្មួយខ្ញុំតាវាជាកូនសូឡាអេឲ្យបងវិញចៅសំឡាញ់ឪពុកចៅមិនឲ្យចៅទៅជាមួយតាទីចៅទៅវិញចុះហើយយកវាទៅវិញលោកប៉ាយិនលោកប៉ាអភ័យទោសឲ្យកូនផងកូនប៉ាគ្រួសារយើងមានសុភមង្គលវិញហើយបើសារមានរូបកូននៅលើផ្ទះនេះនារតសូឡាប៉ាម៉ាក់នឹងរៀបការឯទាំងពីរបានអធិកអធមអ្វីបិទឯទាំងពីរមានកូនមួយក៏ដែរអូនធានាមើលនភាលីទុកឲ្យគាត់ទាំងពីរធ្វើកំងកំឡោះចាស់ណាម៉ាម៉ាក់លោកប៉ាតើខ្ញុំត្រូវហៅប៉ានៅភីលីថាម៉េចទៅប៉ាប្របាក់ពីងសូនភាលីឆ្លើយតើជាងសមុទ្ររៀងចាំបានស្ងាត់ស្ងៀមស្មា
ាំស្មៀមរងចាំរៀបមិនពពរំតាបនសងបងទៅខ្យល់នំខលចិនខ្ញុំព្រះចាំព្រះសូសុខអ្នកគុំបង្ខំមិនចេះរែស្មីមើលភ្លាមទៅគំរូផានដែរនៅលលធ្វើអ្វីព្រះស្មីសង្ឃឹមតែខ្ញុំផុតហើយពេលស្វាងទាំងស្រវឹងធូបើផឹកយូយូជាងគំនូអស់ហោកលៃពេលស្រវឹងឃើញស្រីខ្មៅសាច់សងជ័យនាងចង់បានអីក៏រុំខ្ញុំដោះឲ្យដែរសូរ៉ាស្វាងទាំងស្រវឹងធូបើផឹកយូយូជាងគំនូអស់ហោកលៃចង់បានអ្វីស្រីប្រាប់មកបងលីឡាជូនស្រលត្រាងត្រាយសូមតែអូនគុំធ្វើប្រមើសូមមូនឆ្លើយឲ្យរៀនអស់ចិត្តបងចង់បានចម្លើយស្រីពិតតើវុំមិននាងចិនយ៉ាងណាជ
ើងជួបជុំគ្នាដើរលេងតាយើងដើរលេងឯណាពួកយើងនាំគ្នាចូលបាថាមិនចូលទេខោចខ្លួនពួកយើងនាំគ្នាមើលកុនតាយើងទៅមើលរោងណាអត់ស្រាប់រំមានមួយព្រោះទៅមើលនៅម៉ោងប៉ុន្មានទៅមើលនៅម៉ោង8បងអល់គួយរៀងលួចប៉ាទេបងស្នេហាលើស្រីគួយគុណរាល់ថ្ងៃរៀងតែកាលៃផលិតកម្មអង្គរវត្តភាពយន្តផលិតកម្មអង្គរវត្តភាពយន្តជារង្វាន់ពិសេសសម្រាប់អស់លោកអ្នកនាងកញ្ញានិងប្រិយមិត្តទស្សនិកជនក្នុងសប្តាហ៍ថ្មីខាងមុខនេះបានមកដល់ទៀតហើយកម្រងបទចម្រៀង CD អង្គរវត្តទី17វាចាកវីហ្វៃសំអាងទី11បុប្ផាជ័យក្រុងខ្ញុំសែនពិបាកចិត្តអីម្លេះទេបានប្រពន្ធខុសគេមិនច្រឡំញាតមិនចេះមិនឆ្លាតថែមល្ងងទៀតរាល់ថ្ងៃរស់ស្មៀតរឿងតែងខ្លួនអង្គចិត្តបរោះមិនប្រណីក្នុងនាមជាប្តីមិនមេត្តារករឿងភូតផលគ្រប់ពេលលីឲ្យចិត្តវេទនាសែនរីករាយជាតិជាស្ត្រីចង់សប្បាយសំខាន់រឿងកាយចង់សង្ហាពីតូចដល់ធំមិនដែលទៅណាដល់ពេលរៀបការនៅតែផ្ទះអូនខំបន់ស្រន់រកគ្រូទីចាយលុយមិនស្ដាយតែងកាយយ៉ាចង់ទៅភ្នំពេញដើរលេងផ្សារតែអនិច្ចាប្តីកំណាញ់ណៃលោកប្តីខាងមួយថ្ងៃមិនបានដល់
ប់ប្តីដល់កំហើរបស់ខ្ញុំមកពីបានចង់លោឡារករើដាក់ប្រពន្ធផងឯងក៏មកធ្វើរឹកខឹងខ្ញុំមិនចូលចិត្តទេទោះបីជាលោកប្តីខឹងដល់តែស្លាប់ខ្លួនក៏ខ្ញុំមិនរវល់ដែរអូម៉ែប្រពន្ធណាចូលមកណែបន្តិចក៏ខ្យល់ឲ្យប្តីបើមិនព្រមមកទេប្រយ័ត្នបងខឹងកាន់តែខ្លាំងណាចង់ខឹងទៅថ្ងៃប្រមាណដងក៏ខ្ញុំមិនខ្វល់ដែរព្រោះតែលោកប្តីខ្យល់ចាប់នឹងស្រីស្រាបាំងបនលបៃក៏មិនធ្វើរឹកខៃដាក់ប្រពន្ធអត់ខ្លោចចិត្តយូរឆ្នាំមកហើយនឹកឃើញតែស្រស់ត្រានត្រើយមិនគួរឡើយឃ្លាតទៅឆ្ងាយបានហេតុផលជីវិតកាត់ស្នេហ៍បងពីកល្យាណជុំកាចកំណាចសមានរញច្រាននាងអើយវេទីពើមគេជេតែបងអាណិតព្រោះអូនជាអ្នកក្រពិតជីវិតជាស្រីដាលកំព្រីសេចក្តីស្នេហាមានព្រំដែនដែរឬទេទេគ្មានទេសេចក្តីស្នេហាគ្មានព្រំដែនកំណត់គ្មានកោះគ្មានត្រាប្រៀបបានទៅនឹងមហាសាគរដ៏សែនធំល្វឹងល្វើយចុះចម្លែកអីទៅស្នេហារបស់ខ្ញុំត្រូវមានកម្រិតព្រំដែនដ៏សែនតឹងរឹងខ្លាំងម្ល៉េះគេថាស្នេហារបស់ខ្ញុំខុសវណ្ណាខ្ញុំមិនយល់ទាល់តែសោះតើសេចក្តីស្នេហាត្រូវការទ្រព្យសម្បត្តិតែមានប្រាក់ទេនៅពេលនេះខ្ញុំមិនអាចបកស្រាយជូនបានទេសំណួរទាំងអស់នេះលោកព្រំសីវុធីនឹងបកស្រាយជូនតាមរយៈបទនៅតែស្មោះក្នុងពាក្យពេចន៍ដ៏ក្រអូបក្រអួនជាការផ្លងខ្មែរថៃក្រោមស្នាដៃតែមួយគត់របស់យុវកវីហ្វៃសំអាងចូលគៀងជាមួយនឹងបងរាត្រីខែកដឹកដសែនត្រជាក់ខ្លាំងណាស់សម្រាប់មនុស្សទូទៅតែផ្លៃអីចំពោះតែរូបបងម្នាក់ខ្លាយទៅជាក្តៅផ្សាទៅវិញបងមានដឹងពីកំហុសរបស់បងទី
ថាបងបានប្រព្រឹត្តអំពើអ្វីខ្លះដែលធ្វើខុសចិត្តសង្ស័យបងមិនយល់ទេថាអំពើមិនគប្បីអ្វីខ្លះដែលបងបានប្រព្រឹត្តបើអូនមិនយល់ចិត្តសូមតែអូនមេត្តាដល់បេះដូងកំព្រីរងាឯកោកណ្ដោចកណ្ដែងដូចខ្លែងដាច់ខ្សែនេះផងចាប់ពេលដូចបាបឬបុណ្យที่เคยทำมามีจึงมีแต่น้ำตาเป็นเรื่อยๆมาทุกอย่างมัมละห้องเมียนปรังเมียนตรอบโอนายบองสเตอร์สลบปรังรางโรงรามที่เคยรังกันบองล้างจนห้องนักสรอนอสรีมันเคยโอนชวนจ้างบรอกไอ้มันโดยติดมุมตายบับบานควนพวกยังสรีประจัดไอ้แมนเต้นក្រុមនំរំសានដែលខូចចិត្តព្រោះតែលោកនឹងវាចារបស់ព្រានារីសំដីមីមិនប៉ិតទេចុះស្រីស្រីដែលលក់សម្រស់ត្រូវដាក់ឈ្មោះជាអ្វីដែរតែនៅក្នុងលោកយើងនេះគ្មានព្រានបរោះទី